Hello, good afternoon, ladies and gentlemen. How are you? Welcome back to our live talk show. Bisa, Yes. we've been studying many things about the price movement. Many people would like to use fundamental analysis or technical analysis. Yes. Particularly today, I would like to talk about technical analysis. អូខេបាទអញ្ចឹងសួស្តីអ្នកនរគ្នាវិលកាន់ត្រឡប់មកការ live របស់យើងវិញអញ្ចឹងយើងបានរៀនច្រើនតាក់ទងជាមួយនឹងការ live នេះហើយអ្នកខ្លះគឺគាត់ចង់រៀនតាក់ទងជាមួយនឹងការវិភាគទៅលើព័ត៌មានអ្នកខ្លះការចង់រៀនទៅលើការវិភាគបច្ចេកទេសអញ្ចឹងថ្ងៃហ្នឹងគឺយើងនាំប្រធានបទមួយដែលការវិភាគទៅលើវិភាគបច្ចេកទេស And I know so many people would like to use the several ways of technical chart, and then you draw a lot of lines, right? បាទអញ្ចឹងគាត់ដឹងថាមានមនុស្សមួយចំនួនគាត់អាចនឹងប្រើការវិធីសាស្ត្រផ្សេងគ្នាក្នុងការប្រើក្នុងការវិភាគទៅលើបច្ចេកទេសហ្នឹងដូចជាគូសវាសទៅលើតារាងអញ្ចឹងទៅ And if I looked back my 45 years experience, I always feel 20 days moving average is really workable. បាទអញ្ចឹងគាត់បើគាត់ត្រឡប់មើលមកកាន់រយៈពេលដែលគាត់បានធ្វើការនៅក្នុងវិស័យនេះបទពិសោធន៍របស់គាត់ចំនួន45ឆ្នាំហ្នឹងគឺគាត់តែងតែមានអារម្មណ៍គិតថាការវិភាគទៅលើបច្ចេកទេសគឺខ្សែ moving average 20ថ្ងៃហ្នឹងគឺវាល្អមែនតើ That because I put down a caption today, simple but effective 20 days moving average. បាទអញ្ចឹងឯងបានថ្ងៃហ្នឹងគឺគាត់បានដាក់ប្រធានបទថាវាមើលទៅវាសាមញ្ញប៉ុន្តែវាមានប្រសិទ្ធភាពខ្លាំងមែនតើសម្រាប់ខ្សែ moving average ចំនួន20ថ្ងៃហ្នឹង Okay, so I would like to share some idea how moving average is easy. Okay, let's move on to PowerPoint. Okay, look at this chart. This is, of course, dollar yen chart. Dollar price against the Japanese yen. បាទអញ្ចឹងតោះយើងមកមើលឆាតរបស់យើងអញ្ចឹងឆាតនេះគឺតារាងនេះគឺតារាងគូរូបិយប័ណ្ណដុល្លារជាមួយនឹងលុយយ៉េនដែលលុយដុល្លារគូកងជាមួយនឹងលុយយ៉េនជប៉ុន Okay, and this is a daily chart. បាទនេះគឺជាតារាងប្រចាំថ្ងៃតែម្ដង And as you can see this chart, there is a white line like this, right? You can see white line, right? បាទអញ្ចឹងអ្នកទាំងអស់គ្នាមើលទៅលើតារាងហ្នឹងអ្នកទាំងអស់គ្នាអាចឃើញខ្សែពណ៌សហ្នឹងទេឡើងចុះហ្នឹងបាទខ្សែពណ៌សហ្នឹង Okay, so this white line is representing the average price for the last 20 days. បាទអញ្ចឹងមានន័យថាខ្សែពណ៌សហ្នឹងគឺតំណាងឲ្យថ្លៃមធ្យមភាពចំនួន20ថ្ងៃចុងក្រោយ And then I found out, look at this white line here, from here to here. Yes បាទអញ្ចឹងយើងអាចគាត់បានរកឃើញថាយើងអាចមើលខ្សែពណ៌សហ្នឹងបាទពីចំណុចនេះដល់ចំណុចខាងលើហ្នឹង And then the candle always shown just above this 20 days moving average. បាទអញ្ចឹង candlestick គឺវាបង្ហាញឲ្យឃើញថាវានៅតែងតែនៅលើខ្សែពណ៌សហ្នឹងរហូតខ្សែបន្ទាត់ moving average 20ថ្ងៃហ្នឹង Okay, and once a candle break this 20 days moving average, បាទអញ្ចឹងនៅពេលដែល candlestick គាត់បានបំបែកខ្សែ moving average ហ្នឹង and then the trend will be changed to downtrend. បាទអញ្ចឹងទំនោរដែលនឹងកើនឡើងហ្នឹងគឺវាបានផ្លាស់ប្ដូរមកជាធ្លាក់ចុះមកវិញ Okay, the period from here to here is a support line, right? Support. បាទអញ្ចឹងមានន័យថាកំឡុងពេលពីខាងក្រោមមកខាងលើហ្នឹងគឺគេហៅវាថាជាខ្សែតម្រហ្នឹងហើយ support ហ្នឹងហើយ Okay, but the candle once they cross this moving average, it will become and change to the resistance line. បាទអញ្ចឹងនៅពេលដែលកាលណាតា candlestick គាត់បានបំបែកអាខ្សែ support ខ្សែតម្រហ្នឹងហើយគឺវាបានផ្លាស់ប្ដូរពីខ្សែ support ខ្សែតម្រហ្នឹងទៅជាខ្សែ resistance វិញ Okay, look at this. Price went down sharply and then tried to adjust, but because of this 20 days moving average, price again going down. បាទអញ្ចឹងយើងអាចមើលបាននៅពេលដែលបំបែកហើយភ្លាមហ្នឹងគឺបានធ្លាក់ចុះខ្លាំងមែនតើរយៈពេល 2-3 ថ្ងៃបន្ទាប់មកគឺបាន retrace ឡើងទៅវិញបន្តិចប៉ុន្តែគឺនៅតែបន្តធ្លាក់ចុះវិញដោយសារតែខ្សែពណ៌សហ្នឹងគឺជាខ្សែ resistance And then again, market tried to raise up the price,
but again resistance will push it back បាទអញ្ចឹងម្ដងទៀតបាទទីផ្សារគឺព្យាយាមទិញនិយាយឲ្យវាឡើងមកវិញបាទតម្លៃវាឡើងមកវិញប៉ុន្តែនៅតែខ្សែពណ៌សហ្នឹងជាខ្សែ resistance មួយដែលខ្លាំងមែនតើបាទគឺនៅតែ push ឲ្យវាចុះមកក្រោមដដែល so from here to here how many times the market try to break this 20 days moving average look at this 1 2 3 4 5 6 maybe 7 or 8 times បាទអញ្ចឹងបើយើងមើលទៅលើតម្លៃទីផ្សារយើងពីចំណុចដែលបានបំបែកធ្លាក់រហូតមកក្រោមហ្នឹងគឺកន្លែងហ្នឹងគឺទីផ្សារព្យាយាមបុកទម្លុះខ្សែ resistance ហ្នឹងមែនតើខ្សែរបាំងហ្នឹងខ្លាំងមែនតើប៉ុន្តែបំបុកអត់បែកទេរហូតដល់ទៅ8ដងហើយណា and then again as you can see this star mark I put the star mark once they cross and then the opposite side of the resistance is support right this works again support បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចឃើញបានដែលគាត់ដាក់សញ្ញាផ្កាយហ្នឹងបាទកន្លែងដែលបានបំបែកខ្សែ resistance ហ្នឹងគឺពេលហ្នឹងហើយពេលដែលបំបែកហ្នឹងហើយខ្សែ resistance ហ្នឹងគឺคล้ายទៅជាខ្សែតម្រវិញហើយខ្សែ support វិញហើយ and then once reach to this star the support line can be changed to the resistance line បាទអញ្ចឹងនៅពេលដែលបានឡើងទៅដល់សញ្ញាផ្កាយដែលគាត់បានដាក់ម្ដងទៀតហ្នឹងកន្លែងខ្សែតម្រខ្សែ support ហ្នឹងបានប្រែពេលដែលបែកហើយបានប្រែទៅជាខ្សែ resistance ម្ដងទៀតហើយ and again once the candle cross this line បាទ this time is support line បាទអញ្ចឹងនៅពេលដែលម្ដងទៀតនៅពេលដែលខ្សែហ្នឹងបានបំបែកសំទោសតម្លៃហ្នឹងបាន candlestick បានបំបែកទៅលើខ្សែ resistance ហ្នឹងគឺវាបានคล้ายទៅជាខ្សែ support ម្ដងទៀត okay so all the time okay this is the support line resistance line support line resistance line and support line បាទអញ្ចឹងជារៀងរាល់ពេលបាទយើងអាចឃើញថានេះគឺជាខ្សែ support បន្តមកបែកហើយបានទៅជាខ្សែ resistance វិញហើយបែកហើយបានคล้ายទៅជាខ្សែ support វិញបន្តមកខ្សែ resistance វិញបាទអញ្ចឹងគឺជារៀងរាល់ពេលគឺវាតែងតែអញ្ចឹងតែម្ដងWe call it conversion of support and resistance បាទអញ្ចឹងគឺយើងហៅវាថាជាការប្រែប្រួលនៃ support ហើយនិង resistance ណាផ្លាស់ប្ដូរគ្នារហូត Okay so previous support might be the this time resistance previous resistance might be the support of this current market okay បាទអញ្ចឹងមានន័យថា support ពីមុនបាទខ្សែតម្រពីមុនគឺវាคล้ายទៅជា resistance ថ្មីខ្សែ resistance ចាស់ពីមុនវាអាចคล้ายទៅជា support ថ្មី Okay, so don't think it so difficult. Okay, make it simple. Okay, so 20 days moving average you draw on your chart, and you follow the trend, and once the candle will break that particular point. Okay, it will likely to change the trend, and then this 20 moving average will become changed to the resistance. Support change to the resistance. បាទអញ្ចឹងយើងកុំគិតវាឲ្យរៀងពិបាកអីវាអត់មានស្មុគស្មាញទេយើងអាចប្រើ moving average 20ថ្ងៃនេះបានហើយដាក់នៅក្នុងតារាងរបស់អ្នកទាំងអស់គ្នាទៅអញ្ចឹងនៅពេលណាកាលណាដែលឧទាហរណ៍ថាវានៅខាងក្រោមនៃ candlestick របស់យើងអញ្ចឹងកាលណាដែលវាបានបំបែកខ្សែ support moving average 20ថ្ងៃហ្នឹងហើយវាខ្លាចទៅជាខ្សែ resistance វិញហើយវាលែងខ្លាចវាលែងជាខ្សែ support វិញហើយ So range from here to here is quite big and range from here to here is quite big so you can just ride on the trend until this range the candle cross the 20 moving average បាទអញ្ចឹងយើងអាចបានឃើញថាកម្លាតពីកន្លែងមួយទៅកន្លែងមួយហ្នឹងគឺវាធំខ្លាំងមែនតើអញ្ចឹងនៅពេលហ្នឹងអ្នកទាំងអស់គ្នាគឺគ្រាន់តែចូលទៅតាមទំនោរទីផ្សារទៅបានទេកាលណាតែចូលទៅតាមទំនោរទីផ្សារគឺអ្នកទាំងអស់គ្នាអាចត្រូវលើកលែងតែពេលដែលវាបានបំបែកខ្សែហ្នឹងហើយបានវានឹងចាប់ផ្ដើមផ្លាស់ប្ដូរទំនោរទីផ្សារវិញ Okay but there are some cheat okay here is quite the critical right បាទអញ្ចឹងពេលខ្លះវាអាចមានករណីដែលគេអាចបន្លំបោកយើងបានដែរ the distance of the support is quite short but once they just across they change to the resistance បាទអញ្ចឹងចម្ងាយ support ពីផ្កាយមួយទៅផ្កាយមួយដែលគាត់បានដាក់សញ្ញាហ្នឹងគឺវាខ្លីមែនតើពេលដែលវាបែកបានភ្លាមវាខ្លាចទៅជា resistance វិញ In that case I will not recommend you to go into the market I just want you to get some trend this trend and this trend and this trend
បាទអញ្ចឹងនៅក្នុងកន្លែងករណីមួយនឹងដែរគាត់អត់លើកទឹកចិត្តឲ្យអ្នកទាំងគ្នាចូលទៅជួញដូរនៅក្នុងទីផ្សារទេអ្នកគឺគាត់ចង់តែបញ្យល់ប្រាប់អ្នកទាំងគ្នាពីទំនោរទីផ្សារតែប៉ុណ្ណោះដែលទំនោរវាឡើងទំនោរវាចុះហើយនឹងទំនោរវាឡើងទៅវិញហ្នឹងបាទ But if we just analyze the past price movement, we can call this is the support, this is the resistance. បាទអញ្ចឹងបើយើងវិភាគទៅលើតម្លៃចាស់វាវិញយើងអាចហៅវាថាវាជា support ហើយអានេះមួយទៀតហ្នឹងពណ៌ក្រហមហ្នឹងគឺវាជា resistance. And particularly if you are a scalper or day trader, maybe you shouldn't join to this kind of, you shouldn't apply this kind of chart for your scalping or day trading. បាទប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាគេហៅថាជាអ្នកជួញដូរដែលរៀងខ្លីឬក៏អ្នកជួញដូរជាប្រចាំថ្ងៃតែម្ដងគាត់អត់លើកទឹកចិត្តឲ្យអ្នកទាំងគ្នាប្រើរបៀបនេះទេដាក់នេះចូលទៅក្នុងតារាងរបស់អ្នកទាំងគ្នាទេ Okay. But once you get this kind of long trend, if you are scalping, the charts show that this is an uptrend. បាទអញ្ចឹងបើនៅពេលដែលអ្នកទាំងគ្នាអាចចាប់បានទំនោរមួយហើយអ្នកទាំងគ្នាគឺជាអ្នកដែលជួញដូរដែលខ្លីឬហៅ scalper ហ្នឹងគឺអ្នកទាំងគ្នាបានចាប់បានទំនោរដែលឡើងខ្ពស់ហ្នឹងឡើងខ្លាំងហ្នឹង Yeah. And after this trend change, now this 20 days moving average become resistance line, right? So even your scalping or day trader, you can enjoy nice, how to say, range like this. បាទអញ្ចឹងនៅកាលណាដែលទំនោរវាចាប់ផ្ដើមផ្លាស់ប្ដូរតម្លៃ candlestick ហ្នឹងគឺវាបានបំបែកខ្សែ20ថ្ងៃ support ហ្នឹងហើយវាខ្លាយទៅជាខ្សែ resistance វិញហ្នឹងពេលហ្នឹងបើយើងជាអ្នក scalper គឺយើងជាអ្នកជួញដូរប្រចាំថ្ងៃយើងអាចចូលទៅជួញដូរបានដែលបានទទួលបានប្រាក់ចំណេញច្រើនបាទ Okay. But here is very difficult. Range is also small, and we don't know when this chart will break the 20 moving average. បាទអញ្ចឹងប៉ុន្តែនៅកន្លែងចំណុចនេះគឺវារៀងពិបាកខ្លាំងមែនតើដោយសារតែតម្លៃមួយទៅតម្លៃមួយចម្ងាយគឺវារៀងខ្លីអញ្ចឹងណាមួយអ្នកនរគ្នាអាចពិបាកក្នុងការចូលជួញដូរ Okay. And once you see the N shape recovery like this, N shape. បាទអញ្ចឹងនៅពេលណាអ្នកអាចឃើញអាសញ្ញាមួយហ្នឹងបាទឡើងចុះបែបហ្នឹង Trend will be continued according to the Dow theory. បាទអញ្ចឹងមានន័យថាទំនោរគឺនៅតែបន្តរហូតទេបើយើងយោងទៅតាម series ទ្រឹស្ដី Port Dow. And then this 20 moving average is a strong support line. បាទហើយយើងក៏អាចបានឃើញដែរថាខ្សែ moving average 20ថ្ងៃហ្នឹងគឺជាខ្សែមួយដែលជាខ្សែ support ខ្លាំងមែនតើ Okay, so like this, case to case, time to time, I want you to check this 20 moving average on a daily basis. Okay, you can also utilize this 20 moving average to the 1 hour or 4 hour. បាទអញ្ចឹងមានន័យថាពីមួយករណីទៅមួយករណីពីមួយពេលទៅមួយពេលគាត់ចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាទៅមើលខ្សែ moving average 20ថ្ងៃហ្នឹងទៅលើតារាងប្រចាំថ្ងៃបាទតារាង daily ឬក៏អ្នកទាំងអស់គ្នាអាចប្រើវានៅលើតារាង1ម៉ោងឬក៏4ម៉ោងក៏បានដែរ Okay, so from this today's sharing, I want you to understand previous, how to say, support line can be changed to the resistance line. បាទអញ្ចឹងមានន័យថាក្នុងការ share ចែករំលែកនៅជូនអ្នកនរគ្នាក្នុងថ្ងៃនេះគឺគាត់ចង់ឲ្យអ្នកនរគ្នាយល់ដឹងថាខ្សែ support moving average ហ្នឹងក៏វាអាចប្រែប្រួលទៅជាខ្សែ resistance បានដែរ Okay, and then previous resistance line can be changed to the support line. បាទហើយខ្សែ resistance ចាស់ហ្នឹងក៏វាអាចคล้ายទៅជាខ្សែទម្រខ្សែ support ថ្មីបានដែរ Okay, and then I would like to repeat, previous support can be changed to the resistance line. បាទអញ្ចឹងម្ដងទៀតហើយដូចគ្នាខ្សែ support ចាស់ហ្នឹងអាចคล้ายទៅជាខ្សែ resistance ថ្មីវិញ Okay, and then previous resistance line can be changed to the support line. បាទអញ្ចឹងម្ដងទៀតបាទដូចគ្នាបាទមានន័យថាពេលដែលបំបែកខ្សែ resistance ចាស់ហ្នឹងហើយវាអាចคล้ายទៅជាខ្សែ support ថ្មីវិញ Okay, so support, resistance, support, resistance, support. This kind of trend change, we call it conversion of support and resistance. បាទអញ្ចឹងមានន័យថា support resistance មានន័យថាលក្ខណៈដែលទំនោរវាបានផ្លាស់ប្ដូរទៅមកហ្នឹងគឺយើងហៅវាថាការផ្លាស់ប្ដូរនៃខ្សែទម្រហើយនិងខ្សែ resistance ហ្នឹងឯខ្សែរបាំងហ្នឹងឯ Okay, and then if you can catch this trend together with this conversion of support and resistance,
I think you can make a tremendous the profit. បាទអញ្ចឹងបើសិនជាអ្នកគ្នាថាហៅថាអាចចាប់បានតំណទីផ្សារដែលបានប្រែប្រួលតាក់ទងជាមួយនឹងការផ្លាស់ប្ដូរខ្សែ support និងខ្សែ resistance ហ្នឹងណាអ្នកទាំងអស់គ្នាអាចនឹងទទួលបានប្រាក់ចំណេញច្រើនមែនទែនទៅលើការប្រែប្រួលតំណនៃទីផ្សារហ្នឹង Okay, so what about now the market? Market is really dodgy, you see. បាទអញ្ចឹងបើយើងមកមើលឥឡូវមានន័យទីផ្សារឥឡូវបច្ចុប្បន្ននេះតែយ៉ាងម៉េចដែរបាទបច្ចុប្បន្នស្ថានភាពទីផ្សារគឺវារៀងនៅទៅមកតែវាអត់មូខ្លាំងទេ Okay, I put the star mark here. It seems to be the next is this is support, right? Resistance. But again, the market will recover. This is a kind of adjustment. បាទអញ្ចឹងមានន័យថាគាត់ដាក់សញ្ញាផ្កាយហ្នឹងបាទដែលគាត់គិតថាវាអាចនឹងបំបែកខ្សែ support ខ្លាយទៅជាខ្សែ resistance ថ្មីហ្នឹងប៉ុន្តែអត់ទេ market គឺទីផ្សារគឺបាន adjust មកធម្មតាវិញ As far as the period of the adjustment is longer, the bigger, how to say, the trend will be changed. Yeah. បាទអញ្ចឹងមានន័យថាពេលវេលាដែលនៃទីផ្សាររៀងនៅរួមទូចនឹងរៀងយូរឱកាសនៃការប្រែប្រួលទីផ្សារទំនោរឡើងខ្លាំងឬក៏ចុះហ្នឹងក៏អាចវាវែងដូចគ្នាដែរ That because you see, I can only say the range from 140 to 144. 4 yens, the range is quite big. បាទអញ្ចឹងនេះដែលគាត់បាននិយាយណាថា range ចម្ងាយនៃ 140.600 ហ្នឹងរហូតដល់ 144 ហ្នឹងគឺវាគឺគាត់គិតថាវាធំហើយបាទ 4 ហ្នឹងបាទ So if you ask up or down, you say I cannot say clearly because I'm also wondering whether this is an uptrend or downtrend. បាទអញ្ចឹងបើអ្នកទាំងអស់គ្នាសួរថាឥឡូវហ្នឹងទំនោរទីផ្សាររបស់ដុល្លារយេនហ្នឹងតើវាឡើងឬក៏ចុះគាត់ក៏អត់អាចតន់បានប្រាប់បានដែរគាត់កំពុងតែមានចម្ងល់ដូចគ្នាថាពេលណាទីផ្សារអាចនឹងមានការប្រែប្រួលបាន And also I would like to remind you this is a dollar yen chart, right? បាទអញ្ចឹងគាត់ចង់រំលឹកអ្នកទាំងអស់គ្នាវិញបាទនេះគឺជាតារាងលុយដុល្លារហើយនិងលុយយេនជប៉ុនត្រូវអត់ But this dollar yen chart has a very strong correlation relationship with the gold price. បាទអញ្ចឹងមានន័យថាតារាងលុយដុល្លារហើយនិងយេនហ្នឹងគឺវាមានគេហៅតំណែងតំណងគ្នាខ្លាំងមែនតើជាមួយនឹងតម្លៃមាស If you plot the gold chart against the US dollar, maybe you may see the entirely opposite side of the chart. បាទអញ្ចឹងបើសិនជាអ្នកទាំងគ្នាបើកតារាងមួយទៀតរវាងតម្លៃលុយដុល្លារហើយនិងមាសហ្នឹងអ្នកទាំងអស់គ្នាអាចនឹងមើលឃើញថាតារាងទាំងពីរហ្នឹងគឺប្រឆាំងគ្នាតែម្ដង Okay, the reason is gold chart, gold is traded in US dollar, right? Priced in US dollar. បាទអញ្ចឹងហេតុផលយ៉ាងម៉េចដែរហេតុផលគឺមានន័យថាមាសគឺជួញដូរជាមួយនឹងលុយដុល្លារត្រូវអត់ Okay, so I would like to emphasize if you want to trade gold, gold has not many news, okay? But gold is traded in US dollar. So you have to check the dollar's movement. បាទអញ្ចឹងមានន័យថាមាសបើនិយាយពីមាសវិញគឺយើងអត់ស្គាល់មានព័ត៌មានពីមាសទេប៉ុន្តែបើអ្នកនរគ្នាជួញដូរទៅលើមាសអ្នកនរគ្នាគួរតែឆែកទៅលើគេហៅថាព័ត៌មានលុយដុល្លារឲ្យបានច្រើនវិញ So in that case, previously we talked about the gold correlation with another currencies, right? So euro dollar, dollar yen, South Africa. Yeah, those currencies are very important to be observed by you. But particularly, I would like to mention dollar yen is very important. បាទអញ្ចឹងមានន័យថាការពីប្រធានបទមុនគឺពួកយើងបានចែកម្លែកទៅអ្នកនរគ្នាតាក់ទងជាមួយនឹងតំណងរវាងការជួញដូរទៅលើរូបិយប័ណ្ណផ្សេងៗរវាងមាសនិងការជួញដូររូបិយប័ណ្ណផ្សេងៗដូចជាលុយដុល្លារដូចជាលុយ Swiss franc ឬក៏លុយអូស្ត្រាលីដុល្លារអញ្ចឹងទៅអញ្ចឹងគាត់ក៏ចង់បញ្ជាក់ទៅអ្នកនរគ្នាដែរថាលុយដុល្លារយេនតារាងគូលុយដុល្លារយេននេះក៏វាមានតំណងជាមួយនឹងមាសដូចគ្នា So please pay attention. Okay, this is the support moving average. This is resistance moving average. Support, resistance, support, and maybe resistance. I don't know. បាទអញ្ចឹងគាត់ចង់ប្រាប់អ្នកគ្នាឲ្យព្យាយាមផ្ដោតទៅលើវាបាទយើងអាចឃើញខ្សែបន្ទាត់ support moving average ហើយនិង resistance ហ្នឹងគឺផ្លាស់ប្ដូររហូតអញ្ចឹងដល់បច្ចុប្បន្ននេះគឺគាត់ក៏អត់ទាន់ដឹងដែរថាខ្សែនេះអាចជាខ្សែ support ឬក៏អាចជាខ្សែ resistance. Okay, there are many technical analysis
momentum, MACD, stochastic, RSI. These are all called the oscillator type technical analysis. But for me to say 20 moving average is so easy to plot, right? បាទអញ្ចឹងមានន័យថាមានការគេសូចនាករវិភាគលើបច្ចេកទេសហ្នឹងគឺច្រើនមែនតើមាន momentum MACD RSI អញ្ចឹងទៅ oscillator សូចនាករទាំងអស់ហ្នឹងគឺវាច្រើនតែអានេះវាយើងងាកមកមើល moving average គឺវារៀងសាមញ្ញធម្មតាជាងគេ Okay, so I do want you to understand the character of the 20 days moving average. បាទអញ្ចឹងគឺគាត់ចង់ឲ្យអ្នកគ្នាយល់ពីចរិតលក្ខណៈរបស់អាខ្សែ moving average 20ថ្ងៃហ្នឹងទេ So this red line is the 200 days, but from here I cannot find out any indication. But this time particularly 20 days a moving average really show a very good indication for you to make a good profit, okay? បាទអញ្ចឹងអាខ្សែបន្ទាត់ពណ៌ក្រហមហ្នឹងគឺជាខ្សែបន្ទាត់ moving average 200ថ្ងៃប៉ុន្តែឥឡូវហ្នឹងក្នុងបច្ចុប្បន្នហ្នឹងគឺគាត់អត់ទាន់អាចរកថាចំណុចឬក៏ជាសូចនាករមួយជាសញ្ញាមួយដែលថានឹងត្រូវទៅជួញដូរយ៉ាងម៉េចទេប៉ុន្តែបើខ្សែសពណ៌ moving average 20ថ្ងៃហ្នឹងគឺគាត់បានរកឃើញសញ្ញាដែលអាចថានឹងត្រូវពេលណាត្រូវជួញដូរឬក៏វាផ្ដល់នូវសញ្ញាឲ្យយើងបាន Okay, simple is the best. បាទអញ្ចឹងមានថាសាមញ្ញគឺវាល្អខ្លាំងបំផុតហើយ Thank you very much for your watching. Thank you. Okay.